ជំរាបសួរលោកគ្រូអ្នកគ្រូសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកដោះស្រាយលំហាត់មួយដែលមើលទៅវាពិបាកដែរមើលមកផ្លែតគិតថាពិបាក6 ស្វ័យគុណការ៉េ6 ការ៉េ2 ការ៉េវាលេខច្រើនណាតែរត់បើយើងងំគ្នាគិតទាំងដល់គិតចេញវាច្រើនណាអញ្ចឹងយើងមានកលឹះខ្លះដើម្បីកុំឲ្យគ្នាយើងព្យាយាមគិតទាំងដល់មានន័យថាយក6 ទៅគុណ6 6កណនីទៅជារាយចឹងកន្លែងនេះវាមានកលឹះខ្លះដែលយើងមិនបាច់ឲ្យចេញគោលតែមួយដូចគ្នាហើយយើងទាញគោលនឹងជាកតាតោះ6នេះយើងមើលតែលេខ6យើងមិនប៉ុនខ្វល់ពីការ៉េ6យើងអាចបែកទៅជា3គុណឲ្យ2បានណា4នេះយើងបែកទៅជា2គុណ2ឃើញមានគោល2ដូចគ្នានៅពេលដែលយើងបែកហើយមានគោល2ដូចគ្នាតោះបងបែកឲ្យមើលចឹងកន្លែងនេះឬ6បងទៅសេទៅជា3ដោយសារ6កាត់ចេញពី3គុណឲ្យ2យើងសេ3គុណឲ្យ2ប៉ុន្តែ2ត្រូវមាន5ដងដោយសារ6បើយើង5ដងយើងសេ2 5ដងឲ្យមក3 4 5ហើយស្វ័យគុណការ៉េគុណបញ្ចូលគ្នាទៅឃើញប្រព័ន្ធនេះលើកជាការ៉េវិញហើយ3គុណឲ្យប៉ុណ្ណឹងឃើញ6 ការ៉េវិញហើយដក4នេះធ្វើអញ្ចឹងដូចគ្នា4នេះអាចទៅសេថា2គុណឲ្យ2ហើយលើកជាការ៉េយើងរាប់លេខ4យើងបើមាន5ដងយើងសេ2នេះ5ដងដូចគ្នាទៅពេលដែលយើងយក2ទៅគុណអានេះវាចេញ4 5ដងហ្នឹងឯង2ម្ដងដល់2លើកជាការ៉េបាញ់បាយហើយដោយសារគោលដៅរបស់យើងចង់បានគោល2នេះដូចគ្នាដើម្បីអាចទាញវាជាកតាបានចឹងតទៀតមកនៅពេលដែលបាយឲ្យឃើញគោលដូចគ្នាទៅឃើញលេខ1ដែលមានគោលដូចគ្នានេះ2អានេះក៏2នេះក៏2ចឹងយើងអាចទាញអាគោលដូចគ្នានឹងជាកតាហើយចឹងយើងអាចទាញអានេះជាកតានេះអា2 5ដងនេះចឹងយើងទាញ2ប៉ុន្តែដោយសារវាមានការ៉េយើងត្រូវទាញការ៉េមកដែរទាញ2លើកជាការ៉េមកហើយខាងនេះនៅពេលដែលទាញហើយនេះទាញអានេះបាត់ទៅសល់អានេះ3ប៉ុន្តែស្វ័យគុណការ៉េសល់3ការ៉េសញ្ញាដកនៅដកដែរអាម្ដុំនេះទាញអានេះបាត់នៅសល់អានេះ2តែលើកជាការ៉េអានេះទាញអស់នៅសល់1លើកជាការ៉េដោយសារស្វ័យគុណការ៉េវាសល់1ការ៉េដូចគ្នាយើងអាចប្រើរូបមន្តតាមរូបមន្តផ្ដាច់ស្វ័យគុណណោះចឹងនៅពេលដែលយើងទាញហើយអាចកណនីចេញបាត់ទៅនេះការ៉េហើយនឹងឬការ៉េសម្រួលគ្នាការធ្វើអត់ចឹងអានេះចេញបានណា2 5ដងនេះចឹងចេញមកយើងបាន2លេខនៅក្នុងរឿងនេះកណនីចឹងយើងនៅសល់3ការ៉េវាស្មើ9 2ការ៉េស្មើ4 1ការ៉េស្មើ1កណនីតទៀតកណនីក្នុងរឿងសិន4ដក4នៅសល់5ដក1សល់4អញ្ចឹងយើងនៅសល់2សំតនេះ2មួយទៀត2 5ដងគុណឲ្យឬ4វាចាញ់មកបាន2អញ្ចឹងគុណឲ្យ2គុណបញ្ចូលគ្នាវិញទៅលេខប៉ុណ្ណេះវាគុណបញ្ចូលគ្នាបានហើយត្រូវទេ2គុណ2 2ដង4 2ដង4 2ដង4នេះគឺជាកន្សោម A របស់យើងនៅពេលដែលគុណហើយវាឃើញលេខប៉ុណ្ណេះ4 5ដងចឹងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងអរគុណបងប្អូនទាំងគ្នាដែលបានទស្សនាវីដេអូមួយនេះជាចុងក្រោយបើសិនជាបងប្អូនចង់ចេះកំណត់រូបគីមីជីវៈនិងភាសាខ្មែរអាចមកចុះឈ្មោះចូលរៀននៅសាលាបង្រៀនបំពង់ 3.14 បានដែលសាលាពួកយើងទទួលបង្រៀនតាំងពីថ្នាក់ទី6រហូតដល់ថ្នាក់ទី12